មានដឹងអត់ថ្មីនេះអែនហាន់នេះគឺគេបានចេញជាមួយនឹងផលិតផលថ្មីមួយទៀតហ្នឹងហើយដោយដែលបងបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងគឺគេបានចេញជាមួយនឹងប្រភេទម៉ាស៊ីនគៀបសក់ប៉ុន្តែមិនមែនជាប្រភេទម៉ាស៊ីនគៀបសក់ធម្មតានេះគឺជាប្រភេទម៉ាស៊ីនគៀបសក់មួយដែលមានលក្ខណៈពិសេសខុសពីម៉ាស៊ីនគៀបសក់ធម្មតាបងបានលើពីលក្ខណៈពិសេសរបស់គេហើយគឺដឹងតែនឹកស្មានអត់ដល់ហ្មងប្លែកខ្លាំងបងដែលប្រើម៉ាស៊ីនគៀបសក់ណាដែលគៀបលើសក់ឲ្យធ្វើឲ្យសក់យើងមានក្លិនក្រអូបគ្រាន់តែបើកដំណើរការជាមួយនឹងម៉ាស៊ីនហ្នឹងក្លិនក្រអូបគឺភាយចេញពីម៉ាស៊ីនហ្នឹងហ្មងក្លិនគេក្រអូបដូចផេងលាបសក់ and honey របស់គេនឹងអញ្ចឹងបងមើលតែវីដេអូដែលបងស្រីជប៉ុនគាត់តេស្តផ្ទាល់ក៏គាត់និយាយបែបហ្នឹងដែរអត់មានជាបញ្ហាក្លិនឈាមលើសក់ឡើយក្នុងវីដេអូនេះគឺគេបានបង្ហាញ before and after មិនពេលប្រើប្រាស់ជាមួយនឹងម៉ាស៊ីនគៀបសក់ and honey នេះគឺបងប្រុសជាជនជាតិជប៉ុនហើយគាត់បានសាកប្រើផ្ទាល់ខ្លួនឯងហ្មងបន្ទាប់ពីបានគៀបជាមួយនឹងម៉ាស៊ីនគៀបសក់ and honey នេះហើយគឺឃើញថាសក់មានសភាពទន់រលាស់រលោងភ្លឺឃើញសក់ឡើងត្រង់ហើយមានសំណើមហ្មងលក្ខណៈពិសេសរបស់ម៉ាស៊ីនគៀបសក់ and honey នេះគឺអត់តន់អស់ហើយនេះគឺជាប្រភេទម៉ាស៊ីនគៀបសក់ដែលគេធ្វើចេញមកពីសេរ៉ាមិកដែលមានរួមបញ្ចូលជាមួយនឹងសារធាតុដែលគេចម្រាញ់ចេញពីទឹកឃ្មុំបូកផ្សំជាមួយនឹងក្លិនក្រអូបដើម្បីជួយទៅផ្ដល់ស្នាមដល់សរសៃសក់ជួយឲ្យសរសៃសក់ភ្លឺរលាស់រលោងត្រង់ស្អាតហ្មងគេធ្វើជាប្រភេទម៉ាស៊ីនគៀបសក់បែបនេះឡើងគឺដើម្បីការពារកុំឲ្យសក់យើងខូចអញ្ចឹងហើយស័ក្តិសមខ្លាំងមែនតើសម្រាប់អ្នកដែលគាត់ចូលចិត្តគៀបសក់ជាប្រចាំថ្ងៃអីឬក៏គាត់ត្រូវចាំបាច់គៀបសក់ជាប្រចាំថ្ងៃព្រោះគេមានជាសារធាតុការពារអញ្ចឹងបងទាំងអស់គ្នាប្រើហើយគឺអត់ចាំបាច់ភ័យបារម្ភថាខ្លាចសក់ខូចទេសម្រាប់បច្ចុប្បន្ននេះដែរម៉ាស៊ីនគៀបសក់ and honey គឺយើងមានស្តុកតាំងពីសាខាគឺមានគ្រប់ទំហំគ្រប់ពណ៌តែម្ដងអញ្ចឹងស្រាប់3នេះគឺជាប្រភេទទំហំតូចជាងគេអញ្ចឹងសម្រាប់ខ្សែមីនីនេះដែរគឺជាប្រភេទដែលមានខ្សែដូចដាវរូបរាងគេតូចច្រឡងងាយស្រួលដាក់តាមខ្លួនយកទៅទ្រីបអីគឺត្រូវហ្មងយើងមានស្តុកគ្រប់ពណ៌សម្រាប់ខ្សែមីនីនេះបើម៉ាស៊ីនគៀបពីរនេះវិញគឺជាប្រភេទខ្សែកណ្ដាលមកបើខ្សែនេះគឺកាន់តែងាយស្រួលប្រើទៀតដោយសារតែប្រភេទនេះគឺអត់មានខ្សែដូចដោតជាមួយព្រីអីទេគ្រាន់តែសាកថ្មឲ្យពេញទៅគឺអាចគៀបសក់បានទេអញ្ចឹងប្រភេទនេះគឺអាចប្រើបានគ្រប់កន្លែងហ្មងអត់ចូលចិត្តខ្សែដូចទាញញ៉ៃអីគឺត្រូវហ្មងសម្រាប់ខ្សែចុងក្រោយនេះទំហំគេគឺធំជាងគេហើយដូចជាមួយនឹងខ្សែមីនីដែរប្រភេទនេះគឺមានខ្សែដូចដោតជាមួយនឹងព្រីដូចគ្នាគ្រាន់តែទំហំគេគឺរៀងធំជាងគេគឺយើងណែនាំអ្នកដែលគាត់មានសក់ក្រាស់អីគឺអាចប្រើជាមួយនឹងទំហំធំបានអញ្ចឹងសម្រាប់បងណាដែលចង់បានម៉ាស៊ីនគៀបសក់ and honey នេះគឺអាចរកទិញបាននៅហាងលាក់ស្រីយាយយើងទាំងពីរសាខាណាសាខាទី1គឺនៅបរិយាពេញហួតបឹងស្នោសាខាទី2គឺនៅម្ដុំផ្សារបឹងកេងកងឬក៏បងអាចកំងតាម page Instagram TikTok ឬក៏ Telegram ក៏បានយើងក៏មានជា Telegram គ្រប់ដើម្បីឲ្យបងតាមដានអីវ៉ាន់ថ្មីដែរណាបងអាចjoinតាម link ឬក៏ QR មួយនេះបានសម្រាប់ហាងយើងទាំងពីរសាខាគឺបើកជារៀងរាល់ថ្ងៃចំពោះម៉ោងហើយនិងពេលវេលាគឺយើងនឹងដាក់នៅtrongវីដេអូនេះ